បាទទៅខាងតំបងជាខាងកើតចាទៅរោងទិសផ្សាញ់ហ្នឹងទិសតរាសាសលេខ3ជចូលមកត្រួតគ្នាប្រចាំឆ្នាំបាទអញ្ចឹងតរាសាសផ្លេក3ទៅត្រួតគ្នាប្រចាំឆ្នាំហ្នឹងគេហៅតរាសាសវិបັດមិនមែននិយាយទិសឆុងទេប៉ុន្តែជាទិសតរាសាសដែលມັນល្អបាទតែបើសិនជាកាកករណីងាយឬម៉ោងអីប៉ះឆុងវិញទៅស្វានដល់ចំហ្នឹងអានឹងดុបឯងវិបັດមាននឹងមកดុបឯង ២២ហ្មង២២ហ្មង២ត្រួតហ្មងបើហេងហេងត្រួតបើសយសយត្រួតចាដបលហ្មងគេហៅដបលបើហេងហេងទៅបាន10យើងបាន20បាទបើសយ10យើងសយ20ហ្នឹងយ៉ាងចឹងចាព្រោះថាជេរពិសេសរឿងទិសខាងត្បូងជៀងកើតហ្នឹងចាយល់អរនៅក្នុងខែហ្នឹងគូតបើកភ្លើងកំហុំ្គហមមុខទេចៅ ប្រចាំមានប្រចាំផ្ទះគេប្រចាំចោះក្រោមមកពេលផ្លូវចូលផ្ទះយើងសម្រាប់ផ្ទះដែលបាយមុខទៅតំបូងជើងកើតគួរបើអញ្ចឹងទៅយើងដាក់កម្ដារជើងបោកក្ហមក៏បានដែរកម្ដារ welcome បោកក្ហមមកមកទ្វារចូលយើងនឹងក៏កាត់បន្ថយបានមួយចំណាយធំដែរអអាចធ្វើឲ្យដាច់ឆ្នាំបានចាដាច់ឆ្នាំតែដាច់ឆ្នាំយើងដកវិញណាឆ្នាំកម្ដារដាច់ក្ហមអាចបាននេះឆ្នាំកម្ដារដាច់ក្ហមនេះដូចជាជើងជំងឺចូលផ្ទះយើងដែរចាអញ្ចឹងបានថានៅផ្ទះនេះមួយនេះវាត្រូវការ អើ check មើលប្រចាំឆ្នាំយើងអញ្ចឹងណាចាជាបិស័យនៅក្នុងនេះយុគ9បាទឆ្នាំក្រោយគឺចាប់ផ្ដើមបដូរយុគហើយការបិទចែកស្ដាយរឿងការរៀបហុងសុយបដូរយុគគឺយើង start ពីឆ្នាំនឹងតទៅបានហើយនេះចាប់ពីខែ6នេះតទៅគឺយើងអាចបដូរបានហើយអញ្ចឹងការរៀបហុងសុយបដូរយុគយុគសម័យថ្មីបានន័យថាយើង start រៀបឧទាហរណ៍ start ពីខែ6នេះតទៅយើងអាចបាន20ឆ្នាំចាយើងឧទាហរណ៍ថាផ្ទះរបស់យើងបានជាផ្ទះ អងសាល្អក្នុងយុគ8តែយុគ9បែរជាមិនល្អចាអញ្ចឹងយើងត្រូវរៀបដើម្បីតម្រូវព្រោះយើងមិនទៅរើផ្ទះទេចាចាចាយើងត្រូវទៅរៀបអញ្ចឹងការរៀបចំហុងសុយបដូរយុគហៀងទ្រុងទ្រាយរៀងប្រហែលតិចចាមានការកែកកុនរៀងច្រើនដើម្បីយើងត្រូវការ support ហេងមក20ឆ្នាំធម្មតាដូចដូរតារាសាស្ត្រប្រចាំឆ្នាំអត់ទេព្រោះឥឡូវវាចាប់ដើមតាសាបឯងយុគ8ចាប់ដើមសាបឯងចាអញ្ចឹងមិនថាបើសិនជាធម្មតាយើង ញោមខ្ញុំរៀបហើយចាអオフィスខ្ញុំអីយក9អស់ហើយយើងអត់ចាំបាច់ដល់ពេលចឹងទៅរៀបវិញទៅគ្រប់យ៉ាងទៅត្រៀមមុនទៅហើយចាដល់ពេលគេតរំនិកឃើញយើងទៅដល់ទៅមុនបាត់ហើយចាចឹងយើងធ្វើអីធ្វើបានមុនគេគិតអីគិតបានមុនគេ creative way ដែលមុនគេតរំតែគេគិតឃើញយើងដាក់ដល់ណាបាត់ហើយ យើងមើលតហងសួយវិជាសាដូចគ្នាខ្ញុំយកចូលមុនគេបងមុនគេដល់មុនគេចាគាត់ថាយើងនៅពេលយើងធ្វើអីយើងធ្វើឲ្យល្អអល្អនចាតែគណនាយើងមានភាពល្អអល្អនក្នុងនឹងយកអសើមានការផ្លត់ស្នាតទេចាពួកអីធម្មតាហងសួយគណនាយើងយើងតាមវាជាប់ពេលយើងមានបញ្ហាឧទាហរណ៍តបញ្ហាដប់យើងត្រូវដោះ10ថ្ងៃយើងដោះ3ថ្ងៃហើយចាបញ្ហាយើងត្រូវបងខាត់ថមយើងបងខាត់ល្មម ប៉ុន្តែមេតបានណេថាយើងមិនជួបរឿងសុយសាយយើងនៅតែជួបប៉ុន្តែគាត់ថាជួបល្មមល្មមតិចអូដល់ថាឧទាហរណ៍ថាយើងបើកร้านអញ្ចឹងឯងយើងដឹងថាកន្លែងហ្នឹងក្លុកធំឯងយើងដឹងក្លុកធំតែយើងជន់120យើងស្ាក់បាក់កងមកចាហ្នឹងក្លុកឈប់តាំងឡែងហ្នឹងយើងប្រអន់ទៅយើងចោះតាមស្រួលហើយយើងងើបទៅវិញទៅយើងជន់ក្រឡើងវិញទៅតែពេលហ្នឹងគេដឹងថាក្លុកហើយដាក់មកវូទៅនឹងហ្នឹងឯងអញ្ចឹងមកយើងនិយាយថាការរៀបហុងសុយការដឹងពីរិស័យគឺ លម្អឿននៃការដើររបស់យើងតែពេលណាយើងគួរដើរតែហេតុអីមិនពេកខ្លះខ្ញុំចូលពេកខ្លះខ្ញុំនៅក្នុងមើលតពុះเพจរបស់ខ្ញុំតពុះ Facebook តោះខ្លួនខ្ញុំផុសរាល់ថ្ងៃតែពេលខ្លះខ្ញុំអត់ផុសទេចា៎ពេលខ្លះខ្ញុំទៅបង្ហាញទៅពេលខ្លះខ្ញុំអត់បង្ហាញខ្ញុំធម្មតា subset តែមានហេតុនឹងខលទាំងអស់អញ្ចឹងមិនថានៅពេលដែលការណាយើងយើងដឹងពី flow របៀបនៃការដើររិស័យរបស់យើងយើងអត់ងាយមានបញ្ហាត្រូវហើយបើមានបញ្ហា គាត់តិចតួចដែរគាត់តិចតួចក៏ធម្មតាយើងជីឡានផ្លៅកស៊ូវាត្រូវតែមានកលុកខ្លះមិនអញ្ចឹងចាអញ្ចឹងរិយស័យរបស់យើងមនុស្សម្នាក់ម្នាក់គឺបែបហ្នឹងតែយើងជីលើផ្លៅកស៊ូឬក៏យើងជីលើផ្លៅគ្រូក្រហមបើយើងជីលើផ្លៅកស៊ូអាយើងមើលថាពីពីផ្ទះយើងមកនេះក៏មានកលុកដែរកស៊ូទាំងអស់មែនទេនឹងមានកលុកកលោកដែរអញ្ចឹងដូចគ្នាយើងនៅពេលដែលយើងកែហុងសុយកែហើយវាទៅមានកលោកអញ្ចឹងប៉ុន្តែគាត់ថាវាមិនប៉ះពាល់អីបើយើងជីលើផ្លៅកស៊ូហើយហ្នឹង